អភិជនហ្នឹង ទៀតហើយអញហើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន Pro skill គ្រាន់តែបើក game មកអបជនម្ដងអ្នកនិយាយទៅ prem level up យកតែម្ដងចឹងនិយាយទៅ level 8មិនយកតែម្ដងចឹងហើយអ្នកដែលបាន level 8ហ្នឹងដូចអ្នកគ្នាបានដឹងចឹងគឺអ្នកកម្ពុជាបុកបុកម៉ែបុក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 ម៉ែបុកតែនេះដឹង Pro skill អបជនពេញ game យកតែម្ដងអ្នកគ្នានិយាយទៅអស់គ្នាយើងបាញ់ប៉ះបាញ់អីហ្នឹងអូ Pro skill មកនេះដល់ level 8 level 8អបជន Pro skill អបជនហ្នឹងអបជនអបជនក្នុង game នៅក្រៅវ៉ាមីស៊ីមិនចង់បានហ្នឹង តាលុ នេះ Pro skill រងថ្ងៃនេះគឺអបជននៅក្នុង game ខ្ញុំបើថាជីវិតនៅក្រៅនិយាយពីថាលហាមនេះដែរបើថាពីក្នុង game ស្អីក៏មានដែរចង់មិនប្រមាណចង់មានទាំងអស់គ្នាដល់កងខ្ញុំហើយចង់កៅអៅអីក៏មានដែរបើនៅក្រៅដល់កនេះគេសំបីតាលីអូនក៏ហែកគូតដែរសាំចុយចេះហើយគ្នាយើងណាខ្លះដោយ Pro Skin អ្នកគ្នាក៏ភ្លេចជួយ comment ខាងក្រោមវីដេអូហ្នឹងម្នាក់មួយខ្ញុំសាក់ឡើងអបជនអស់យើងឃើញគ្នាយើងអ្នកខ្លះ level 8ច្រើនខ្លាំងមែនទែនអ្នកគ្នាហើយ Pro Skill level 8ដែរឡើងអបជនអស់គ្នាតោះចឹងរួមគ្នាអបជនទាំងអស់គ្នាហើយគ្នាយើងអ្នក level 6 level 7អីព្យាយាមបុកតិចទៀតខ្ញុំព្យាយាមបុកតិចទៀតដើម្បីអនាគតយើងបវររុងរឿងដូចបវរខាប់គ្រប់គ្រឿងអញ្ចឹងណា Yeah bro សម្រាប់ចឹងហ៎តាហ្នឹងហើយ ហើយវីដេអូហ្នឹងក៏មានច្រើនយើងមានតែប៉ុណ្្នឹងហើយសម្រាប់អ្នកគ្នាអ្នកដែលចង់ដាក់ពេជ្រ game Free Fire អ្នកគ្នាតាម page ក្រៅ B Store បានហាសុវត្ថិភាពដាក់តាម ID game ហើយតម្លៃគឺសមរម្យខ្លាំងតែអ្នកគ្នាបើសិនអ្នកគ្នាចង់ដាក់ link page ដូចជា website ក៏នៅចំណងជើងកលើអ្នកគ្នាគាត់ chat គាត់ទៅប្រាប់គាត់ទៅចង់ដាក់ពេជ្រទៅគាត់ធ្វើការដល់តាមដល់គ្នាហើយវីដេអូហ្នឹងក៏មានចិត្តដែរសង្ឃឹមអ្នកគ្នាកុំភ្លេចជួយ like ដូចជាជួយ share ម្នាក់មួយផងហើយម្នាក់មកថ្មីកុំភ្លេចជួយ follow page ម្នាក់មួយផង OK bye bye ជប់ជប់។